្រាប់ទៅគឺជាបាទគឺជាបាទជាលក្ខណៈសីមាលោកបានគុំខ្មែរមន្តភិបអន្តរជាតិចិត្តនេះអ្នកតស៊ូគុំមកជឿទឹកទី1រំវល់
Bishop Gameplay. Thank you.
Yeah.
sul tram. Gentlemen, Bandera Miracle, good night. One, three, two.